ាតិទី2ត្រូវជាគូទី4តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទស្សនិកជនជាទីមេត្រីទឹកទី1 Round 1យ៉ាងណាក៏សូមជម្រាបជូនទស្សនិកជនណែបាទសប្តាហ៍ក្រោយសង្វៀនគុណខ្មែររបស់ទូទួលបាយ័ន6បាទ6កម្មវិធីអន្តរជាតិទាំងអស់បាទញាក់សាច់បាទសប្តាហ៍ក្រោយ6កម្មវិធីបាទសង្វៀនថ្ងៃសុខមកកម្មវិធីសង្វៀនថ្ងៃសៅរ៍2កម្មវិធីអន្តរជាតិបាទហើយសង្វៀនថ្ងៃអាទិត្យសប្តាហ៍ក្រោយ3កម្មវិធីពេញដូចគ្នាអញ្ចឹងសប្តាហ៍ក្រោយទស្សនិកជនបាទអូយបាទញាក់សាច់ហើយបាទសិតតគូល្អល្អទៀតបាទសង្វៀនថ្ងៃសុខបាទជម្រាបជូនទស្សនិកជនហ្មងបាទសង្វៀនថ្ងៃសុខសប្តាហ៍ក្រោយសុខសវិនប៉ះឃុំសែនអាឡុងវៃបាទទឹមសភាហើយមិញទេបាទប៉ះនឹងផាន់ពេជ្រហើយសង្វៀនថ្ងៃសៅរ៍សប្តាហ៍ក្រោយសង្វៀនបាទម៉ោងបាទសង្វៀនម៉ោង3បាទម៉ោង3រសៀលយើងហ្នឹងបាទគឺច័ន្ទស៊ីណាតជាមួយនឹងអែបលីលីគេប៉ាថៃហើយសង្វៀនថ្ងៃសៅរ៍ដដែលបាទម៉ោង6រហូតដល់ម៉ោង8យប់ហ្នឹងយើងមាន2គូទៀតគឺឈឿនឆៃដែរនិងរិទ្ធភូលូបាទសហការនេះប៉ាថៃដូចគ្នាហើយសង្វៀនថ្ងៃអាទិត្យសប្តាហ៍ក្រោយហ្នឹងបាទគឺ3កម្មវិធីនោះគឺសង្វៀនពេលព្រឹកឡើងបាទម៉ោង8ច័ន្ទបុនលៀបប៉ាក់នឹងភេទថ្លាបាទហើយថ្ងៃអាទិត្យដដែលហ្នឹងម៉ោង12បាទគឺសុកសវណ្ណបាទជាមួយនឹងធីវ៉ារិតគេនៅប៉ាថៃហើយសង្វៀនខារបាវរបស់យើងថ្ងៃអាទិត្យក្រោយហ្នឹងគឺបាទសឹមវ៉ាន់ដេតជាមួយនឹងអែមសូធីគេនៅប៉ាថៃដែរអូយបាទសប្តាហ៍ក្រោយនេះផ្អែមភ្នែកហើយបាទបាទអើយបាទក្រើកសង្វៀនដែរម្ដងបាទបាទយ៉ាងណាបងប្អូនទស្សនានៅក្នុងពេចបាទកុំភ្លេចបាទជួយសែជួយឡែបានច្រើនដើម្បីឲ្យពុកម៉ែបងប្អូនយើងខ្លះដែរអត់ដឹងបាទអត់ដឹងអត់បានស្គាល់ថាពេចណាឡាយបដាល់ទូទួលបាយ័នបាទអញ្ចឹងជួយសែឲ្យបានច្រើនច្រើនបាទដើម្បីឲ្យបានដឹងឮទាំងអស់គ្នាជួយគ្រប់គ្រងគុណខ្មែររបស់យើងកំពុងតែប្រកួតដែរបាទបាទគុំសបោក្រហមបាទទឹកទី1កំពុងតែដកស្រង់បច្ចេកទេសនេះបាទទាំងចែកអភិឆាតបាទបាទនៅសង្វៀនផ្សេងដាក់ចេកនួនបាទនៅសង្វៀនបាយ័នដាក់ជើងអភិឆាតទេម្យ៉ាងដែរបាទកីឡាករថៃឈ្មោះគេ2-3បាទយ៉ាងណាក៏មកផ្លេចដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺខារបាវអ្នកតស៊ូដ៏អស្ចារ្យការបាវជាអ្នកឧបត្ថម្ភធំបាទផ្ដាច់មុខនៅក្នុងសង្វៀនគុណខ្មែររបស់ទូទួលបាយ័ននៅក្នុងម៉ោង6រហូតដល់ម៉ោង8យប់នៅថ្ងៃអាទិត្យនេះបាទបាទលោកទៅលោកមកចិត្តចប់នាទីហើយទឹកទី1សបោក៏មិនទាន់បញ្ចេញដែរបាទនៅតែលុកមកជើងអីអាយាអាយាអញ្ចឹងទៅបាទចែកអភិឆាតកំពុងសម្លាប់សម្លឹងបាទមើលដៃគូរបស់ខ្លួនបាទធាក់ពីជើងបាទចាប់ទឹកទី1បាទហើយជាទឹកទី2បាទចាប់ដើរវាយគ្នាបាទទៅទឹកទី2 Round 2ទឹកទី2 Round 2សូមអរគុណដល់បាទត្រីខសញ្ញាមកុដបាទរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ត្រីខសញ្ញាមកុដទឹកប្រាក់10លានរៀល60រង្វាន់ហុងម៉ូតូហុងដាត្រីម60គ្រឿងទូរស័ព្ទដៃ iPhone បាទ60គ្រឿងនិងត្រីខសញ្ញាមកុដរាប់លានកំប៉ុងទៀតផងលោកអ្នកគ្រាន់តែកោះ sticker ជាប់នឹងត្រីជាប់នឹងកំប៉ុងត្រីខសញ្ញាមកុដរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់អស្ចារ្យអាចខ្លាយជារបស់អ្នកត្រីខសញ្ញាមកុដមានរសជាតិឆ្ងាញ់លើសគេបាទបាទឥឡូវទស្សនិកជនមកតាមដានទស្សនានៅលើសង្វៀនគុណខ្មែរខារបាវរបស់យើងវិញបាទជាសង្វៀនដែលមានប្រជាប្រិយភាពបាទទូទាំងប្រជាជាតិកម្ពុជា
បាទអ្នកណាណាក៏ស្គាល់ដែរបាទសង្វៀនខារបៅរបស់ទូទួលបាយ័នបាទទស្សនិកជនចូលរួមទស្សនាច្រើនមែនទែនហើយក៏ពិសេសនោះគឺភ្ញៀវអន្តរជាតិបាទពិសេសបរទេសបាទមកពីប៉ៃអឺរ៉ុបបាទច្រើនគ្រប់សាសន៍តែម្ដងអាមេរិកបាឡម៉ង់បារាំងអង់គ្លេសទួកគីប៉ុកទឹកកាល់រុស្ស៊ីអូបាទមានបងប្អូនកើកើរៀតបាទច្រើនបាទបាទពេញនិយមមែនបាទសង្វៀននេះបាទលើទស្សនាតែម្ដងបាត់វិសោតកុងសបោ98ចែកអភិសាទ102បាទលើគ្នាបន្តិចបន្តួចទេមកជើងឆ្វេងរបស់ចែកបាទហើយចែកចែកទៅបាទបាទមិនមែនចែកទូទីតនិចទេណាមែនទេបាទនិយាយចែកថៃឡែនបាទរះស្ដាំរបស់សបោរះស្ដាំសងរបស់ចែកចែកអភិឆាតបាទគេហៅឈ្មោះចែកកាប់ឆ្វេងមួយចូលដល់តំបូលផ្ទះកុំសបោកាប់ជើងចងវិញកាប់ជើងសងដូចគ្នាអូយសបោសងឆ្វេងមកបាទដូចអត់មានស្រួលទេនេះដូចរត់កញ្ចឹងកដូចគ្នាទេមិនយូរទេបាទឲ្យតែទាត់ចូលកន្លែងហ្នឹងបាទមិនមកសាក់ទេសាច់មនុស្សឆ្វេងមួយចូលបាទចូលស្លាប់កជីវបាទក្រោមក្លៀកពីកុងសបោកលាករកម្ពុជាខៅឆ្វេងទាត់កັບក្រោមរបស់ចែកអភិឆាតលោកឆ្វេងនៅអសបោសបោអ្នកក្រុងភ្នំពេញបាទកដាក្រុងហ្មងបាទបាទខណ្ឌដូនពេញបាទនៅស្រះចောက်នេះបាទកដាក្រុងហ្មងគុំសបោនេះកើតក្រាក្រុងបាទកັບក្រោមមកចែកបាទចែកនេះគឺអ្នកខេត្តបូរីរាំអាទាត់ក្រោមអសបោបាទចែកខ្មែរណាបាទចែកខ្មែរច្បាស់ណាបាទចែកអភិឆាតនេះបាទនិយាយមួយខ្ញុំបាទនិយាយបានល្អទេបាទកលាករថៃនេះបាទលោកឆ្វេងមកស្ដាំគោប្រងទាត់ក្រោមតែអត់បានសម្រេចទេកាប់ស្ដាំមកជើងរបស់គង់សមោបែកបាទបែកទឹកចាយបាទចំគុំលជាសងវិញភ្លាមអាបាទទាត់ក្រោមមកបោះលើមួយទៀតអូយចាប់ទឹកទី2អាគូនេះលេងតែជើងអត់ស្រួលទេមកទៅទឹកទី3 round 3ទឹកទី3 round 3សម្រាប់ការប្រកួតចាំមើលថាជើងអភិឆាតឬក៏គង់សមោអ្នកដែលទទួលបានជ័យលេខ2ហើយសូមទស្សនាការប្រកួតនៅក្នុងសង្វៀនគុនខ្មែរខារ៉ាបាវបន្តទៀតពីនេះគឺក្បាច់មកលើគ្នាប្រមាណទេទាត់មួយទៅទាត់មួយមកនេះគេមួយក្តាប់ដៃមួយជើងជួយលោកកុងសមោបាទដូចទុំក្តៅមិនសិនទីហើយកុងសមោធាក់មួយជើងស្ដាំគេហៅថាហនុមានចរ័តភ្នំអោបជង្គង់ឆ្វេងបោះជង្គង់មួយទៀតអភិឆាតបោះជង្គង់ស្ដាំអភិឆាតបោះជង្គង់ស្ដាំដាក់ចូលមួយជើងឆ្វេងកុងសមូបាទអរគុណណាស់ចំពោះពូវីបងប្អូនដែលបានផ្ញើសារឲ្យកម្លាំងចិត្តនៅក្នុង Facebook Page Live ជីវិតពិតអ្នកបដាលគុណខ្មែរថាជូនពរកុងសមូឲ្យជ្រះបាទជូនពរកម្លាំងចិត្តដ៏ខ្លាំងបំផុតកុងសមូជាយាបធាក់មួយឆ្វេងអង្គឆ្វេងពេញទំហឹងរបស់កុងសមូបាទគឺឆ្វេងទាំងព្រមរបស់គេទាំងដៃទាំងជើងគឺកុងសមូលេងឥឡូវនោះមកស្ដាប់ម្ដងមួយជើងស្ដាប់កុងសមូបាទកុងសបោនិងកុងហើនេះបងប្អូនវាបង្កើតមុខដូចគ្នាពីរនេះបើមិនប្រាប់ទៅច្រឡំគ្នាជែកអភិឆាតដៃឆ្វេងចលោគេពត់មួយជើងស្ដាប់របស់កុងសបោកុងសបោធាក់ដកថយបាទគេបញ្ញាថាឲ្យឈ្នះចាំមើលថាលទ្ធផលទៅយ៉ាងម៉េចដូចវាសរៈដែរឬអត់ប្រដាប់ដៃឆ្វេងបាទត្រង់ថយទៀតអភិឆាតធាក់មួយមួយអ្នកបូរីរឹមបាទចូលទៀតមួយជើងស្ដាំរបស់អភិឆាត
ហាក់ជើងស្ដាំរបស់ថៃអភិឆោតតាមប្រម៉ាញ់ទៅទឹកព្រមអបជាប់ជង្គង់ទៀតដល់ខ្លេចេញពីប៊ីសភាពអាយ៉ាកដាដឹកនាំការប្រកួតមួយស្ដាប់អើយបាទគុំសំបូរទាត់ចំកន្លែងណាមិនចំចំកន្លែងគេមិនអោយទាត់បាទអង្អែលធ្នមធ្នមប្រឡំបីសិនចាក់ទឹកអោយត្រជាក់ពួកយើងដឹងហើយថាទឹកជាអសត់សពគុំណាស់បាទទាត់ត្រូវក្រោមក៏ដាក់ទឹកត្រូវខាងលើក៏ដាក់ទឹកដឹងហើយពួករាងកាយយើងមិនអាចខ្វះទឹកបានទេមួយក្តាប់ដៃឆ្វេងរបស់លងសំបូរមួយជើងស្ដាប់គុំសំបូរមួយជើងស្ដាប់ស្ដាប់សងវិញរបស់គុំសំបូរអភិឆាតមកជង្គង់ឆ្វេងមួយជើងស្ដាប់កាត់ជើងក្រោមរបស់អភិឆាតធាក់ជើងរបស់គុំសំបូរធាក់ជើងរបស់គុំសំបូរអានេះគេហៅថាចន្ទុលរាមាចាប់អបសិនមកជង្គង់មកជង្គង់មួយទៀតបាទគុំសំបូរក៏តាមចាប់កាច់ក្លេបបាយដោយមានសភាពដឹកនាំការប្រកួតចប់ទឹកចប់ទឹកទី3ទឹកទី4 round 4បាទទឹកទី4 round 4សម្រាប់ការប្រកួតនៅក្នុងសង្វៀនខារ៉ាបាវរបស់យើងយប់នេះបែកទៅហើយគង់សំបូរអរជែកអភិឆោតអើយ៉ាងម៉េចប្រសុំជម្រាបជូនបងប្អូនថាកុំភ្លេចណាចង់ជ្រាបច្បាស់ថាសប្តាហ៍ក្រោយសង្វៀនខារ៉ាបាវអ្នកណាប្រកួតជាមួយអ្នកណាឬក៏ចង់ដឹងថាខារ៉ាបាវតែបៃតងអ៊ីស៊ីតានមានអ្នកណាត្រូវរង្វាន់ខ្លះកុំភ្លេចបើកស្ដាប់នៅសំឡេងការផ្សាយវិទ្យុប្រជាជនភ្នំពេញ9100ភ្នំពេញបាទបើកស្ដាប់លើខ្ញុំអត្ថាធិប្បាយពីព័ត៌មានប្រចាំថ្ងៃព័ត៌មានទាន់ហេតុការណ៍ពីផលិតផលខារ៉ាបាវភេសជ្ជៈខារ៉ាបាវនោះគឺវិទ្យុប្រជាជនភ្នំពេញ9100បាទផ្សាយដល់តកែវផ្សាយដល់ព្រៃវែងបាទយើងបើកស្ដាប់បាន24ម៉ោងលើ24ម៉ោងឥឡូវយើងទស្សនាគុំសំបូរអេយ៉ាមិននេះមានបញ្ហាស្អីចេះអើយបើសោះរឿងដកដែលដកដែលពីរឿងដកដែលដកដែល3កណ្ដាប់ដែលរបស់ជើងអត់ពីឆាតធំទឹក5បាទ6នេះមួយជើងស្ដាប់បាទតាប៉ុតមួយជើងនឹងត្រូវជើងត្រូវដៃនឹងឈឺមួយទៅដៃដឹងមិនទេគុំសំបូរកងសបោបិចបាចេះប្រកួតជាប់អត់ទៅប្រកួតបន្តបាទវាយតរៀតបាទដាក់ចូលមួយជើងឆ្វេងបាទកងសបោស៊ូឡើងមួយជើងឆ្វេងកងសបោកណ្ដាប់ដៃឆ្វេងសោយជើងអភិឆាតតាមប្រម៉ាញ់ផ្ដួលហើយមើលទៅផ្ដួលបានអត់ធាក់មួយជើងមួយជើងកងសបោចានយល់អត់ណាមួយជើងស្រាប់កងសបោអូបាទអ្នកតកែកំពុងចាំប្រៃវែងពេញចិត្តអូស្ដួងរបងមួយជើងគង់សបូរជើងអភិឆាតមួយមួយតែច្បាស់បាទច្បាស់បាទកណ្ដាប់ដៃទៅជាមួយកាច់គ្រៀបបោកសិនអើយយអត់អីទេហើយកំភ្លេចអ្នកកពូតការប្រគំតន្ត្រីខារ៉ាបាវតែបៃតងអ៊ីស៊ីតានចាប់ដើមមកណាបាទទៅទស្សនាទាំងអស់គ្នាជប់នេះអ្នកកពូតមួយជើងរបស់គង់សបូរជើងអភិឆាតតាំងគប់ដើរចូលមុនយឺតឡើយបាទកណ្ដាប់ដៃអូអាលីអេទេពសោរាប់លើកទី2ហើយ3 4បាទគាត់សម្រុកគេខ្លាំងពេក6អេរាប់ឲ្យបានទៀតហ៎អត់អីទេ2ដងហើយនៅតាមកាមដងទៀតគេលេងជេររាប់ហើយបាទលៀងតែផោះយ៉ាងដាល់អត់ដើម្បីដល់មនុស្សសុខភាពបាទដូចខ្ញុំជម្រាបជូនបន្តទៀតណាអ្នកកំពុងចាមត្បូងខ្មុំព្រៃវែងក៏ចេះ
កុំភ្លេចណាអ្នកស្ទឹងត្រង់អ្នកក្រូចឆ្មាបើកស្ដាប់វិទ្យុប្រជាជន 90.5 បាទ 90.5 ប្រចាំខេត្តកំពង់ចាមនេះខ្ញុំអត្ថាធិប្បាយពីបណ្ដាលខារបាវនេះជូនដល់មកបាទពីភេសជ្ជៈបើកកម្លាំងខារបាវជូនបាទហើយនឹងអ្នកកំពង់ចាមស្ដាប់អញ្ចឹងមួយជើងជួយគង់សមូអាពិចារតាមអបដួលហើយទឹកនេះបាទមើលទៅរួចផុតទឹកអត់មើលទៅរួចអត់បបាយចេញទៀតមើលទៅអាចផុតបាទនឹងផុតផុតទេបាទ30វិនាទីទៀតមួយជើងគុំសមអអត់មានសល់អីមកតំណក់តបិរេបាទបាទអត់មានសល់អីទេអស់លីទៅគឺបៃតទឹកទៅស្ដាយណាគុំសមអាចរបួសធ្ងន់ឬក៏របួសស្រាលមើលទៅណាជិកចាំមកខ្ញុំជម្រាបឲ្យច្បាស់ម្ដងទៀតថាសប្ដាហ៍ក្រោយចុកនឹងថាអ្នកណាវាយជាមួយអ្នកណាបន្តភេសជ្ជៈបើកម្លាំងខារបោតែបៃតងអ៊ីស៊ីតតមានតែត្រូវរង្វាន់មិនឆ្ងល់អាចសួរបានជាមួយសម្លេងការផ្សាយវិទ្យុប្រជាជននៅភ្នំពេញគឺ9100កំពង់ចាមត្បូងឃ្មុំ 90.5 ហើយប្រចាំខេត្តតាកែវកោះធំជ័យធំកពតគឺ 90.3 អូបាទអូច្រើនណាស់គ្រប់ខេត្តហើយបាទស្ដាប់ឲ្យឮខ្ញុំនឹងអត្ថាធិប្បាយកុំឲ្យមានការភ័ន្តច្រឡំហើយនេះជាលុចសប្ដាហ៍ក្រោយយើង6សង្វៀនអន្តរជាតិទាំងអស់បាទបាទទីនេះថាក៏ក្រៅហើយបាទសឡឡសប្ដាហ៍ក្រោយបាទអញ្ចឹងក៏សូមជម្រាបជូនបងប្អូនឲ្យច្បាស់ការសម្ដាប់ការបណ្ដាលរបស់គុនខ្មែរខារបាវសង្វៀនដែលមានប្រជាប្រិយភាពបាទទៅជាមានសារៈធ្វើបានល្អបង្គោលកីឡាករចេចេកអភិឆាតឈ្នះកីឡាករបង្គោលក្រហមដោយលោកអញ្ញាកណ្ដាលបញ្ឈប់ឲ្យកីឡាករបង្គោលក្រហមគង់សម្បូរប្រកួតនៅក្នុងទឹកទី4